សួស្តីបងប្អូនទាំងអស់គ្នាតែតែតែតាមតាមប្រការបាទវីដេអូរបស់ខ្ញុំបាទអាក្រី Facebook ថ្ងៃនេះខ្ញុំចង់បង្ហាញរបៀបអាំងសាច់ថ្មីបាទដែលអាចការពារជំងឺមហារីកបាន 100% តែម្ដងបាទព្រោះថាវាមានជាតិខ្ជុំជាតិអីចឹងខ្លោចជាតិអីចឹងហ្នឹងហើយហើយទី2គឺវាអាចរក្សាភាពដើមតែម្ដងដូចជាប៊ឺគឺវាអត់ហូរចូលទៅក្នុងភ្លើងយើងអាំងក្នុងក្រមនោះទេក្នុងភ្លើងនេះហើយទី3យើងអាចញ៉ាំសាច់ហើយអាទឹកខាងក្នុងនោះយើងអាចហត់បានទៀតហ្នឹងឥឡូវវាកំពុងពុះខិចហើយអានេះមិនមែនជាបាយលុកបាយឡណាគឺជារបៀបអាំងសាច់ថ្មីហើយបន្តិចទៀតនឹងមានក្រុមហ៊ុនហាងមួយចំនួនអាំងតាមហើយដោយសារតែនេះវាលុបជំនឿវាអាចការពារហើយវាណាមួយផ្លែទៀតអញ្ចឹងណាអញ្ចឹងបងប្អូនអរគ្នាគុំគិតថានេះបាយលុកបាយឡណាគឺជាគ្រឿងយើងអាំងនេះសាច់គោដែលយើងអាំងទេហើយបងប្អូនចង់បានរសជាតិបែបណាបងប្អូនប្រឡាក់ហើយបងប្អូនបានអាំងដាក់ចូលហ្នឹងមកតែទៅពេលហើយបងប្អូនអាចញ៉ាំបានអានេះគឺឆ្អិនហើយអញ្ចឹងអរគុណបងប្អូនអរគ្នាណាវីដេអូនេះអាចแชร์បានណា